ឲ្យកូនសិស្សទៅរៀនពុកម៉ែបងប្អូនបាទជុំស្អាតមែនតើនេះម៉ូតហ่าជាងវ៉ាតែម៉ូតលុយហ្មងណាម៉ូតគេធ្វើធ្នើអីម៉ូតគេធ្វើធ្នើអូអូរៀបអត់ណាពួកសួរពុកម៉ែបងប្អូនប្រិមិត្តជាទីស្រឡាញ់រាប់អានពីបងកង3ខេត្តស្ទឹងត្រែងព្រំដែនឡាវឥឡូវនេះបងកង3ស្វាយបងប្អូនពួកដឹកកូនទៅរៀនតាមភូមិឥឡូវនេះបងកង3ឡាវឲ្យមើលឲ្យគេបងយើងតាមទស្សនាមើលពីជីវិតរស់នៅបែបជនបទរបស់អ្នកភូមិអូត្រែលក្នុងទឹកដីខេត្តស្ទឹងត្រែងព្រំដែនឡាវជាមួយនឹងបងកង3នេះកូនសិស្សកូនសិស្សបោះឡាវមកអូខិតមកមុខបាត់ហើយកូនច្រឡំហើយហើយកូនសិស្សទៅរៀនពុកម៉ែបងប្អូនបាទបាទតាមើលទិដ្ឋភាពនៅតាមដងទន្លេតលេនេះពុំបាទលេនេះពុំពុំហើយបាទស្អាតណាស់ហើយយើងទស្សនាទេសភាពតាមភូមិគាត់ដឹកកូនសិស្សទៅរៀនហើយភ្លៀងយប់វិញភ្លៀងខ្លាំងមែនតើនៅឡើងដក់ទឹកពុំហើយណាបាទមកពេលធំភ្លៀងផងខ្យល់ផងជុះផងថ្ងៃនេះបើទៅមើលសាដឹងតែមានកង្កែបហើយឡានតនេះគេយកមកលក់ហើយពុកម៉ែបាទបាទនេះគឺផ្ទះអ្នកភូមិរស់នៅបែបធម្មជាតិគឺស្អាតមែនទែនពុកម៉ែបងប្អូនបាទអូនោះទឹមសាងសង់ថ្មីទៀតហើយបាទទឹមមកនៅទុំភ្លៀងមួយមេធំអត់តន់ដក់ទេទឹកយករីងស្ងួតបែកកាហែងខ្លាំងពេកចុះភ្លៀងបំមេធំយកមិញហើយមើលប្រមាណ3មេនេះអូអានោះស្រែដក់ទឹកស្រែដក់ទឹកអាចជួរោះអឺព្រោះស្រូវបានសាបស្រូវបានហើយប៉ុណ្ណឹងឥឡូវយើងមកដល់សាលានេះគឺសាលាបឋមសិក្សាអូត្រែលបងប្អូនបងប្អូនបាទអូគាត់សិស្សទៅរៀនតែមិនដាក់ដឹកទៀតប៉ុន្តែជីអត់គ្រាន់ពេញហើយណាជីនំនំមកគូនពើខ្ញុំឯងជីតនំឲ្យចូលរៀនមតីគេឡើគេថាគេទីវិក្បាលពុកម៉ែបាទបាទអត់ទៅមើលកូនសិស្សពីរនាក់នេះដកស្រែហើយទឹកដក
ៀលស្រែហើយបាទបាទឲ្យពុកម៉ែមើលផ្ទះស្រុកនេះពុកម៉ែមើលផ្ទះស្រុកនេះគេធ្វើអត់បាំងទាំងចិត្តទេព្រោះក្តៅទុកឲ្យខ្យល់អាកាសបរិសុទ្ធចូលបាទអាចប់ចឹងយកបងទៅសាលាទៅអត់ញ៉ាំបាយក៏មិនឆ្អែតដែរហ៎យ៉ាងតាចោទៅសិស្សនេះគឺសាលាបឋមសិក្សាអូត្រែលពុកម៉ែបងប្អូនពុកអូត្រែលទឹកដីស្ទឹងត្រែងព្រំដែនឡាវបាទអូកូនសិស្សពីរអ្នកគេឡើងទៅហើយឡើងទៅហើយបាទចូលហើយចូលហើយកូនសិស្សបាទបាទអានោះទៀតតនំទៀតតនេះហេសឲ្យចូលរៀនតៃហ្នឹងគេឆ្នាំក្រោយបានចូលពីនិយាយថាន់ច្បាស់ពុកម៉ែតាទៅវិញហើយបាទមើលកូនសិស្សគេសប្បាយទេនេះកន្លែងទូងគឺក្មេងចេញលេងអញ្ចឹងទៅគេលេងទីទូងម្អិលរ៉ាទៅអីអត់ទេណាទៅអត់ទេណាទៅណាទៅចំការដាំដលោងមកតោមើលទីជួដីចាជួដីដាំដលោងចុះអូកន្លែងនេះគេយកអត់មកប្រងធ្វើផ្ទះនេះហ៎ធ្វើផ្ទះថ្មអីនោះអូដីវិណាគេទីតាគេទិញបានអាគេទិញបានដីហ្នឹងអាចតាឆោតអត់ទិញហ្នឹងភ្លៀងយប់មិនខ្លាំងទេណាភ្លៀងយប់មិនខ្លាំងទេណាអត់បានទៅឆ្លងកែបអីគេអត់បាទទីណោមកទីណោបាទទីណោមកទីណោអីនោះទីមុខគាត់បាយអ្នកភូមិបាទអូទឹកភ្លៀងយប់មិនដក់មែនទេបងបាយអូយបាទបាទនេះគឺក្រាទេសភាពស្រុកស្រែមើលផ្ទះអ្នកភូមិរស់នៅជាប់ជាប់នេះគឺស្អាតបាទអីគេគាត់ស្រណងស្រុកស្រែចុងខែក្តឹកលក្ខ្យលរអត់
នឹករឿងខ្លោចផ្សាជួយស្រឡាញ់ស្រីលក្ខណងរ៉ាមកចំចាក់ហើយបាត់លឿនណាចាក់ស្អាតចាក់ស្អាតហ្មងនេះនេះឡើងគេលក់ដូរនេះទិញប្រហិត500ឲ្យកូនក្មេងហេកុំអស់ពុបផុសអីឡើយវ៉ៃយ៉ាកប៉ែតទេចាអត់ដឹងណ៎កាត់សិនកាត់សិនអេញ៉ាំប្រហិតហើយញ៉ាញ៉ាំកូនបាល់មួយម៉ាទូខ្ញុំ3000ថ្លៃញ៉ាំប្រហិតសិនឈប់ញ៉ាំប្រហិត3ថ្ងៃទៅបានដាក់ទៅឈប់ញ៉ាំប្រហិតទៅដាក់អឺអានេះខូចទៅទៅដាក់ទៅដាក់ឈប់ញ៉ាំប្រហិត3ថ្ងៃបានឯកូនឡានមួយតោះតែញ៉ាំតែញ៉ាំតទៅលេងបោះចោលលេងបោះចោលក្នុងក្មេងភ្លៀងខ្លាំងណាស់អាយុមិញឡើងដក់ទឹកនេះមេពីមេទៀតទឹកព្រាបស្រែនេះចាក់ស្អាតហើយបាត់ឡើងស្អាតចេះអញ្ចឹងស្រួលមែនណាកុំអីដល់ខ្លួនកើតអត់មានពិបាកដើរពិបាកអីបងពេលអត់ចាក់ប្របាក់ដើមមិនប្រឡាក់តាជាប់តាស្បៃជើងជាប់ទៅដីអានេះដាក់តុកមកគួយញ៉ាំអីស្រួលនេះលក់បាយស្រូបណាហាលក់ដែរអត់សនដឹងទេតើដឹងទៅអីអូលេខជាងធ្វើសនហើយបាទភូមិអូត្រៃពុកម៉ែបាទខែឥឡូវខែវស្សាហើយបាច់ម៉ាំតាមផ្លូវបាច់ភក់លៀងមកមេយប់មិញឥឡូវបងកង់បីទៅវិញហើយអូផ្លូវផ្លូវតាមភូមិអញ្ចឹងធម្មតាទេពុកម៉ែអើយនៅបើទឹកដក់ពេញស្រែពុកម៉ែបាទស្រណងស្រងស្រាយចុងខែកដឹកលក្ខ្យលរអកនឹករឿងខ្លោចសារួចស្រឡាញ់ស្រីលក្ខ្នងអរាស្អាតដល់ផ្ទះគេមកបងប្អូនអត់មានវាស្ដារបានផ្ទះស្អាតយ៉ាងគេទេនេះគេមកសាងសង់មួយទៀតបាទនោះទៅដល់នោះបាទអឺគំស្អាតមែនតើនេះម៉ូតហាជាងវ៉ាតែម៉ូតលុយហ្មងណាម៉ូតគេធ្វើធ្នើអីម៉ូតគេធ្វើធ្នើអូអូរៀបអត់ណាជាដាំងឲ្យទៀតរੂខ្ញុំថ្ងៃមុនយើងខ្ញុំបាំងហើយឲ្យផ្ទះពីណាគេនេះទៅមកនៅផ្ទះបូនកំស្វល់ទេ
ចានោះដីនេះមកសំភារឡើងប៉ុស្តិ៍ទូទូអមែននោះជុំកាន់ហងផោហេឡូជួយបាត់តែស្អាតទេនេះទៅមកទិញដីនេះអ្ហ៎បងអូមុននៅណាលោកខាងអត់ចិត្តអជតាដែរអូខេមកនៅនេះល្អចិត្តដីនេះគេលក់បាត់អីទៅទុកចៃកូនណាទីនំអានំទីនំទីនំ500អានំ500ចូលខាងនេះមកតទៅយកអីញ៉ាំតនអស់ទេវាទី500ទៀតទីនំលោបលុនជាបងអីគេនោះក៏ក្រពះមកអាយមិនស៊ីទៅកើចុះស៊ីថ្មិញអាណែណែដាក់ម៉ូតខាងមុខឯងលុយហ្នឹងម៉ូតនោះស្អាតអើពូអត់ទៅណាទេពូសុខសប្បាយចាចុំអូននេះចាក់ចាក់ពោះណាចាក់ពោះជាងនោះបាទបបាវាជាប់ស្អិតជើងអាដីហ្នឹងចាហ្នឹងហើយវានៅសល់គ្រោះត្រៃពុកម៉ែបងប្អូនបាទនេះគឺសកម្មភាពប្រជាជនយើងរស់នៅក្នុងទឹកដីខេត្តស្ទឹងត្រែងភូមិអូត្រៃបាទស្រុកភូមិខ្ញុំប្រជាជនណែគាត់ធ្វើផ្ទះស្អាតម៉ូតជាងស្រុកស្រែមិនធម្មតាជាងស្ទឹងត្រែងចង់ម៉ូតអីក៏បានដែរជាងស្ទឹងត្រែងមើលជាងលើខោឆ្លុះជាងស្ទឹងត្រែងយ៉ាងម៉ូតអីក៏បានតាតាមកទៅតាទៀតតាជាងឈ្នួលបានមិនដឹងធ្វើបាយធ្វើទាំងអស់ហ្នឹងទាំងអស់ហ្មងឈ្នួលមកហើយហើយនេះជើងត្រង់ចាប្រមាណប្រមាណ10លាន10លាន10លាន2500ដុល្លារពុកម៉ែបងប្អូនផ្ទះប៉ុណ្ណឹងមួយវាស្អាតដែរបាទជាងអូត្រាលចង់ម៉ូតអីក៏បានដែរតោះយើងទៅទស្សនាតាមភូមិទៀតអ
បាទនេះផ្ទះអ្នកភូមិឥឡូវទៅស្រែចំការអស់ហើយពុកម៉ែបងប្អូនបាទបាត់វាផ្ទះហើយនេះគឺដើមទឹកដោះពុកម៉ែបងប្អូនដើមអំពិលនោះផ្លែបាទឥឡូវស្វាយផ្កាផ្ការខុសរដូវនេះស្វាយខុសរដូវនេះពុកម៉ែបងប្អូនគេណាបាទចាប់ដើមផ្កាហើយគេថាស្វាយខុសរដូវហើយយើងចូលមកដល់ផ្លូវបេតុងផ្លូវទៅផ្ទះបងកង់វៃប្រម៉ែបងប្អូនបាទអរគុណច្រើនប្រម៉ែបងប្អូនអរគុណច្រើនប្រម៉ែបងប្អូនបងកង់វៃសូមអរគុណសូមគោរពលាបាយបាយ